បើគ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំមានវីដេអូមួយចង់បង្ហាញបងប្អូនតាក់ទងទៅនឹងតំបន់ទេសចរខេត្តកែបបាទដោយសារតែខ្ញុំបានជិះកាត់តំបន់ឆ្នេរខេត្តកែបដូចនេះខ្ញុំក៏បានថតជាវីដេអូចែកជូនបងប្អូនទស្សនាជាការកំសាន្តអារម្មណ៍ទាំងអស់គ្នាបាទដោយការធ្វើដំណើរទៅឆ្នេរកែបនេះខ្ញុំបានជិះកាត់តំបន់ស្រែអំបិលដែលប្រជាជនយើងនៅតំបន់នោះគាត់បានប្រកបការងារធ្វើស្រែអំបិលបាទហើយតំបន់ស្រែអំបិលនេះស្ថិតនៅជិតផ្សារលោកស្រុកកំពង់ត្រាចខេត្តកំពតបាទបណ្ដុំវត្តដូនបុនពេលដែលជិះកាត់មកដល់ម្ដុំនេះពិតជាមានទេសភាពស្អាតម្យ៉ាងបាទមានអារម្មណ៍ស្រស់ស្រាយហើយយើងបន្តដំណើរទៅមុខទៀតនឹងដល់ផ្លូវថ្នល់កៅស៊ូមួយខ្សែរមាត់សមុទ្របាទត្រង់ចំណុចដែលយើងជិះកាត់ស្រែអំបិលមកដល់ថ្នល់កៅស៊ូនេះគឺវាស្ថិតនៅប្រហែលជាចំចំណុចកណ្ដាលពីផ្សារលោកទៅឆ្នេរអង្កោបាទដូចនេះគោលដៅខ្ញុំគឺឆ្ពោះទៅកាន់ឆ្នេរកែបអញ្ចឹងយើងកំពុងធ្វើដំណើរតាមផ្លូវព្រំមាត់សមុទ្រឆ្ពោះទៅឆ្នេរអង្កោដែលជាឆ្នេរមួយដែលមានភាពស្រស់ស្អាតខ្យល់អាកាសបរិសុទ្ធល្អសម្រាប់ឲ្យយើងទៅកំសាន្តទទួលបានអារម្មណ៍រីករាយផងដែរបាទរួចពីហ្នឹងយើងក៏បន្តដំណើរហួសទៅឆ្នេរកែបតែម្ដងមកប៉ុន្តែតាមដងផ្លូវពីឆ្នេរអង្កោទៅឆ្នេរកែបសម្រាប់ទេសភាពគឺថាមានភាពស្រស់ស្រាយស្រស់ស្អាតមែនទែនបាទដូចនេះបើសិនជាបងប្អូនចង់ដឹងថាទេសភាពតាមដងផ្លូវពីឆ្នេរអង្កោទៅឆ្នេរកែបមានភាពស្រស់ស្អាតយ៉ាងណានោះសូមបងប្អូនបន្តការទស្សនាវីដេអូនេះទាំងអស់គ្នាបាទសូមអរគុណច្រើនបាទ